ម្ដងនេះបងប្អូនសុខទុក្ខធម្មតាទេបាទអត់អីទេទី1ទី2ស្ថានភាពនៅលីបង់វាមិនមែនសង្គ្រាមរវាងអ៊ីស្រាអែលនិងលីបង់ទេតែអ៊ីស្រាអែលជាមួយក្រុមហេសប៊ូឡាហើយទី3នេះគឺដោយសាររាល់ថ្ងៃនេះគឺគេប្រើយន្តការត្រីភាគីណាអញ្ចឹងបានថា UN នៅតែរក្សាតម្លៃរបស់ UN ដដែលដោយសារយន្តការត្រីភាគីហ្នឹងមាននីតិហេតុទំនាក់ទំនងខាងអ៊ីស្រាអែលក៏ធ្វើការនៅ UNIFIL នីតិហេតុទំនាក់ទំនងរបស់លីបង់ក៏ធ្វើការនឹងរឿងអីកើតឡើងគឺតែងតែជំនុំភាសាដើម្បីបន្ថយភាពតានតឹងពេលដល់ពេលហ្នឹងសូម្បីតែពេលខ្លះនៅពេលតែខាងអ៊ីស្រាអែលបាញ់ដាក់ទីតាំងហេសប៊ូឡានៅពេលហេសប៊ូឡាបាញ់ទៅទីអ៊ីស្រាអែលហ្នឹងក៏ខាងអ៊ីស្រាអែលគាត់ជួយដំណឹងឲ្យខាងយុខាងកងកម្លាំងរដ្ឋាភិបាលសន្តិភាពធ្វើការតាមពីតែគេជួយដំណឹងមកមុនហើយយើងចូលជួបប៉ាត់ទៅគេជួបគ្នាគេដឹកគាត់គេនៅតាមជីដែរហ្នឹងសំខាន់គឺតាមប្រមតុលហើយទីតាំងដែលហេសប៊ូឡាហើយអ៊ីស្រាអែលដាក់គ្នាបាទមកគឺវាជួយដំណឹងគេប្រាយយន្តការត្រីភាគីបាទហ្នឹងណាបាទដល់នេះសម្រាប់កម្ពុជាជាងអេដាមមានការណែនាំបន្ថែមទី1យើងណែនាំឲ្យធ្វើអនុវត្តទៅតាមការណែនាំនឹងបទជាបទយូនីសៀលទី2បងប្អូនមកកានការប្រុងប្រយ័ត្នទាំងអស់ហើយទី3ឲ្យសហការល្អជាមួយបណ្ដាកងកម្លាំងដែលយើងឈរជើងជាមួយគ្នាណាលីបងណាបាទ